វីដេអូនេះសម្រាប់ការបង្កើតការវិលត្រឡប់ទំនិញទៅកាន់អ្នកផ្គត់ផ្គង់វិញចូលទៅក្នុង Quick Access បន្ទាប់មកជ្រើសរើសយក Create Goods Return បន្ទាប់មកនឹងឃើញ Load ពាក្យ Goods Return to Vendor សូមជ្រើសរើសឈ្មោះអ្នកផ្គត់ផ្គង់ថ្ងៃខែដែលត្រឡប់អីវ៉ាន់នោះទៅវិញជ្រើសរើសលេខ Bill និងលេខ Reference Number សូមទៀងទាត់ឡើងវិញហើយលោកអ្នកចង់ return អីវ៉ាន់នោះទៅឲ្យអ្នកផ្គត់ផ្គង់វិញទាំងអស់ឬក៏តែចំនួនខ្លះៗចុច edit line ដើម្បីសរសេរចំនួនដែលអ្នកចង់ return ទៅវិញដំបូងចំនួនសរុប10បន្ទាប់មកសូមត្រឡប់5ទៅអ្នកផ្គត់ផ្គង់វិញសូមបំពេញ memo ឲ្យបានច្បាស់លាស់បើមានឯកសារអាច attach នៅកន្លែង attachment បានសូមពិនិត្យផ្ទៀងផ្ទាត់ឡើងវិញរួចធ្វើការ save as new ឬក៏ post ដោយកញ្ចប់$45ត្រូវការឆ្លងកាត់ approval process ដូចនេះការបង្កើត Goods Return to Vendor បានរួចរាល់